ដូចនឹងផងមកបាញ់មើលមើលលើកអីមើលលើកអីអូយសាច់ដុំគេហើយសង្ហាទៀតអូយឲ្យមើលបងឯងមើលកំាក់អើយប៉ុនប៉ុនហ្នឹងមេអស់ចាទេចាំមើលបងធ្វើឲ្យមើលឡាអង្គុយអង្គុយមើលហែបងលើកដុំដៃទៀតប៉ុណ្ណាហ្នឹងស៊ីផុយហ៎អូสิพอยสิพอยปัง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 เออเออบ่าวเอ้ยมื้อนั้นเลิกรวยแล้วมามันໃຫຍ່ມາຈື່ງຍົ້ມບາກຍົ້ມມີເຊື້ອຊອດອາຍົ້ມມີບົວຖ້າເກີດຖ້າຈົ້ມເຖີອີ່ຈ້າໃຫ້ເຖີອີ່ຈັ່ງສົມຕຽນຫັ້ນໍໃຫ້ສົມຕຽນຖືອີ່ເອີຍພະລາຈື່ງບາກປີກາໄປຖືອາກາດອັນຈື່ງມາຂ້ອຍສົມຕຽນຈ້າເກີດຖ້າຂ້ອຍມາຖືອີ່ກາດແດ່ໃຫຍ່ດອດດັງຂ້ອຍອີ່ຫມອງສົມຕຽນຍົ້ມເອີជួយចង់ម៉េចឲ្យចង់ម៉េចមកឲ្យឈន់មួយហេទៅលេងឆ្លើយម៉េចឈ្មោះគាត់នឹងឆ្លើយម៉េចឆ្លើយម៉េចយាយឆ្លើយម៉េចចាំមករឿងហ៎អេមែនចាំបាយគ្នាមែនអាយ៉ាពួកឯងជើងអត់បាក់ផងនឹងអើកុំចេះវ៉ៃណាមួយសិនអានឆ្លើយហ៎ជិលផងមកសុំទៀនដូចជិលផងសួស្តីសួស្តីអង្គុយតែឯងទេចាខ្ញុំសូមអង្គុយជិតផងបានទេបានតាអូខេញ៉ាំអីហើយនៅនៅអូហើយយូរមែនស្មានឹងមិនតន់ញ៉ាំអាទៀតអឺចៃដននេះខ្ញុំអត់តន់ញ៉ាំអាដែរប្រកាសនេះបើខ្ញុំចង់អញ្ជើញទៅញ៉ាំអាជុំគ្នាចា
ឡាននេះមកកណ្ដោតាអញ្ជើញណាលោកយកអ្នកជំងឺទៅណាហើយមុខមាត់ស្អាតប៉ុណ្ណឹងញ៉ែមនុស្សឈួតឈួតអីចាឈួតហ៎ទៅដូរកៅអៅលេបឆ្នាំចំចូលថ្មីផងនេះអត់ទេអត់ទេទៅមួយពុះនេះតោះញ៉ាំបាយមកមកដូរកៅអៅលេបឆ្នាំទៅមួយពុះនេះអាគេប្រញាប់នៅនេះហ៎ដូចជានឹងហងដូចជានឹងផងញ៉ាំសួរអ្នកគ្រូពីសួរអញ្ចឹងមកមានបញ្ហាអីដែរចង់រំខានអ្នកគ្រូជួយពិនិត្យមើលអាការៈខ្ញុំតិចខ្ញុំចេះតែក្អល់បាត់សោះអ្នកគ្រូអូហើយក្អល់ហ្នឹងប្រហែលថ្ងៃហើយពីបងថ្ងៃអ្នកគ្រូមានស្លេះអត់អត់មានអ្នកគ្រូហើយឈឺកខ្លាំងអត់ឈឺខ្លាំងអ្នកគ្រូហើយអញ្ចឹងក្អកចេញមកខ្លាំងអត់អត់សូវមកអ្នកគ្រូតែក្អកមកវាចេះតែតាក់តាក់អូក្អកមកតាក់តាក់អញ្ចឹងហ៎បាទអូខេអត់អីណាចាំតិចបាទអ្នកគ្រូតែលោកថ្នាំក្អកស្រួលថ្នាំក្អកស្រួលចេះលេបទៅធានាថាក្អកមកមានចង្វាក់មិនតាក់អញ្ចឹងសាក់លោកមើលលេបទៅដឹងតែក្អកចាំមកស្រួលមកនេះមែនអត់អ្នកគ្រូអ្នកគ្រូក្អកតែឲ្យមានចង្វាក់ទៀតអរគុណច្រើនអ្នកគ្រូដូចជានឹងផងដូចជានឹងផងអូខេអើទឹកពីនេះថ្ងៃនេះយើងចូលដល់ការគូគំនូរជាមួយនឹងមនុស្សផ្ទាល់ណាអ្នកឈរគឺឈរតាមគ្រូណាត្រូវឈរឲ្យស្ងៀមហើយសំខាន់គឺតាមរបៀបពីអ្នកសិល្បៈហាមកម្រើកទៅកម្រើកគួរអត់ស្អាតទេណាបាទលោកគ្រូខ្ញុំដឹងថាឈុំហីគ្រូឈរឲ្យរបៀបអញ្ចឹងណាត្រេមិនអញ្ចឹងមកដូចអ្នកសិល្បៈអញ្ចឹងមកឃើញណាអូខេហ្នឹងអូខេអីអ្នកគូក៏អញ្ចឹងដែរគឺទៅប្រមូលអារម្មណ៍ពីខាងក្នុងមកគូដល់បេះដូងហើយសំខាន់គឺជិះចង់មែនទេណាលឺហ៎ណាចាប់ដើមតោះអូខេអឺលោកគូខ្ញុំសុំទៅសម្រួលអារម្មណ៍តិចគូហេមិនបានគេពងគូទៅមិនដាច់អារម្មណ៍គេអស់ទ្រាំលើតាន់តិចគេគូដាច់ខាត់គឺទេស្ងៀមអូខេប្រាវូអូខេ
ទៀតតាំងពីធ្វើអានល្អមែនទេថ្ងៃនេះគូតសាគូសប្បាយចិត្តតសាជាងគេគឺអ្នកឈោទុកខ្លួនបានល្អតសាបានលោកគ្រូខ្ញុំទុកបានល្អមែនគូប៉ិនខាងក្រោមទាត់បានគូមិនចឹងអាចហូតតាមកែងគូអូអូអូយ៉ាដូចនឹងផងដូចនឹងផងហើយមកកែវណាកែវអញមកកែវកុំឲ្យថាសឹកស៊ីវាកែងបវាញ់ដល់លើដៃអូអត់ចុកនោមអាអាប្រហែលនោមស៊ីហាំរត់វើយអញទៅនោមសិនណាដើរអត់មើលទេអាអូម៉ែអេអញបាត់កោអាប្រហែលអាអាយទុកណាបាច់កងអើយកុំខ្វល់ទុកណាអញខ្វល់កុំខ្វល់អ្នកយកមិនប្រហើយបាញ់ឃើញមកអញប្រហើយអញឲ្យមានប្រវត្តិដាក់ផែវចុងពោះមកអញប្រហើយហើយខ្ញុំនេះឯងប្រេះប្រាសម្លាប់មនុស្សជាប់គុកអាអើយកងនេះមែនណាមីងអោកទុកឲ្យអាប្អូនហ្នឹងណាកងខាញ់ហ្នឹងណាងមីងកងខ្ញុំអើចាំខ្ញុំអាចទៅតាមមុនអើទៅមុនអីចាអើទៅទៅមុនអញទៅតាមក្រោយនេះអាប្អូនណាមីងសុំសួនតិចបានអត់នេះប្រវត្តិអាផែវចុងភូមិហ្នឹងវាមិនចាមិនឯដឹងហ្នឹងមុនវាលួចកងអាពូម៉ាខ្ញុំលក់យកលុយទៅទិញស្រាផឹកខ្ទេចអាថែវហ្នឹងលួចកង់ពួកម៉ាក់អាប្អូនឯងយកទៅផឹកអញ្ចឹងហ្នឹងហើយចុះចុះចុះវាមិនឥឡូវហ៎ឥឡូវវាងាប់ឯងវាមានស្លាប់ស្អីវាអានោះលក់កង់អានេះបាត់អានេះមានស្អីជីដើរទៅផ្ទះឆ្កែព្រោះវោហើយហើយមិនអញភ័យចង់ដាច់ពោះវាណាអាងាប់នេះបើដឹងអញ្ចឹងអញយកឲ្យទេតែមិនញ៉ៃផងលួចកង់វាអីអត់ទេមីងមានថាចឹងណាមីងមានអឺដូចនឹងផងហ្នឹងហើយដូចនឹងផងមីកទូចហើយកូនឯងយំធ្វើអីបានជាសែកឲ្យពេញផ្ទះខ្លួនកុំមកចាក់ខ្លះទេអីហ៎ម៉ែវាថៃយកមិញចោលចាប់លោកកូនហ៎មីកទូចចោលចាប់លោកកូនឯងកូនឯងនិយាយលេងនិយាយមែនកូនម្ដាយកុំយំកូនខ្លះទេកុំយំកូនអើយគេចាប់លោកកូនឯងអូយលោកឯងលោកណែហើយណែជើងនេះมันគួរឲ្យម៉ែដឹងកូនហ៎ជើងគួរឲ្យកាត់ម៉ែមកចោលវាលើកជើងកូនឡើងលើកពីក្ដារហ្នឹងអើចោ
នឯងផុតពីកាអើយកូនឯងកូនអើយកូនម្ដាយហើយមកមាត់នឹងមិនកុំសេកសេកឲ្យលឺទៅហាសេលកាទេពូមាត់កូនមាត់ចោលជួបគ្នាហ្នឹងអើយមាត់កូនឯងនឹងជាប់មួយមាត់ចោលលោកឯងលោកអើយហើយចោះដៃនេះដៃនេះមិនគន់គួរឲ្យខ្លាំងគួរឲ្យម៉ែលឺកូនណាអើយកូនហ៎អាឡៃគូមិនកើតបើដៃកូនលវល់អត់ចកេះចោលដែរអញ្ចឹងយំរងាត់អីហ៎មិនយំស្ដាយមិនដឹងទៅពេលណាវាមកទៀតមីកូនចង្រៃនេះដូចជានឹងផងដូចជានឹងផង